ដាច់ចង្កេះតែម្ដងពេលនេះគៀកដឹងការពិតហើយដោយមុននេះស្នងការនគរបាលខេត្តកំពតបង្ហើបរឿងដែលល្បីថាក្មេងស្រីអាយុ13ឆ្នាំមានផ្ទៃពោះតាមពិតចចិចបាទមិនដឹងថាចុចយ៉ាងម៉េចបាទប្រិមិត្តឥឡូវយើងមកតាមដាននៅអត្ថបទព័ត៌មាននេះទាំងអស់គ្នានៅពេលថ្មីៗនេះមហាជនអ្នកប្រប្រាស់បណ្ដាញសង្គមបាននាំគ្នាសម្ដែងក្តីអាណិតអាសូរទៅកាន់ក្មេងស្រីអាយុ13ឆ្នាំដែលបានថ្លែងប្រាប់លោកសវណ្ណរទ្ធីថាខ្លួនត្រូវបានបរោះកងជីវឿនអាយុ23ឆ្នាំតាមឆាតតាក់តឹងឲ្យមករស់នៅជាមួយខ្លួនដោយធានាថាខ្លួននឹងចិញ្ចឹមមើលថែនាងលុះមានផ្ទៃពោះបរោះរូបនេះក៏ដោះដៃរត់ចោលនាងទុកឲ្យនាងរស់នៅតែតោលគួរឲ្យអាណិតអាសូរជាទីបំផុតក្មេងស្រីខាងលើបានបន្តថាខ្លួនមិនមានម្ដាយនោះទេឯឪពុករស់នៅជាមួយប្រពន្ធចុងខណៈខ្លួនរស់នៅលូបាយឆានៅឯខេត្តកំពង់ធំក្រោយមកដោយសារជឿសម្ដីបរោះខាងលើដែលបានឆាតតាក់តឹងឲ្យខ្លួនមករស់នៅជាមួយដោយធានាថាគេនឹងចិញ្ចឹមមើលថែនាងទើបនាងសម្រាប់ចិត្តពីកំពង់ធំមកដល់ខេត្តកំពតនឹងបានរួមរស់នៅជាមួយគ្នារហូតដល់មានផ្ទៃពោះស្រាប់តែគេដោះដៃរត់ចោលគ្មានស្រណោះទៅវិញបន្ទាប់ពីព័ត៌មានក្មេងស្រីកំសត់មានផ្ទៃពោះទាំងអាយុ13ឆ្នាំនេះត្រូវបានចុះផ្សាយនោះស្រាប់តែគេឃើញមានកណន័យមួយឈ្មោះថាខ្លាកំពើតដែលតំណាងជាបរិសុទ្ធជនសង្ស័យបានចែករំលែកវីដេអូនោះបន្តព្រមទាំងដាក់រូបសោចនៅលើវីដេអូនោះទៀតផងក្រោយពីទទួលបានដំណឹងនិងកំណត់មុខសញ្ញាកណន័យដែលមានឈ្មោះថាខ្លាកំពើតនោះត្រូវបានស្នងការដ្ឋាននគរបាលខេត្តកំពតធ្វើការឃាត់ខ្លួនរូបគេជាបណ្ដោះអាសន្នដើម្បីស៊ើបនាំលើករណីនេះដោយពេលនេះកំពុងរងចាំការដោះស្រាយនៅពេលដែលភៀកគីក្មេងស្រីមកដល់ស្នងការខេត្តកំពតយ៉ាងណាមិញមុនក្មេងស្រីនោះធ្វើដំណើរមកនោះបើតាមស្នងការដ្ឋាននគរបាលខេត្តកំពតនៅថ្ងៃទី4ខែមិថុនាឆ្នាំ2024នេះបានបញ្ជាក់បន្ថែមលើករណីខាងលើនេះឲ្យបានដឹងថាព័ត៌មានបឋមដែលយើងខ្ញុំបានស្រាវជ្រាវគឺក្មេងស្រីមិនមែនអាយុ18ឆ្នាំទេនេះបើយោងតាមសម្បត្តិកំណើតរបស់កូនជាមួយប្តីមុនព័ត៌មានលម្អិតនឹងដឹងច្បាស់នៅពេលគាត់មកដល់ស្នងការដ្ឋាននគរបាលខេត្តកំពតនៅរសៀលនេះបាទជាពូអត្តបទព័ត៌មាននេះដែរសូមបញ្ជាក់តែប៉ុណ្ណេះឥឡូវយើងងាកមកចាប់អារម្មណ៍ទៅនឹងអត្តបទព័ត៌មានថ្មីមួយទៀតដែលនិយាយអំពីស្រីស្អាតសឹមស្រីនិចស្នេហាពិតឬត្រាម៉ាស្រីស្អាតសឹមស្រីនិចនិងបរិសង្ហាសុកសានីស្ម័គ្របង្ហាញទំនាក់ទំនងរបស់ពួកគេដោយបើកចំហទាំងការដើរកំសាន្តទាំងពីរនាក់នៅតាមឆ្នេរសមុទ្រញ៉ាំអាហារពេលរាត្រីរួមទាំងការធ្វើដំណើរទៅថៃជាដើមមិនត្រឹមតែប៉ុណ្ណោះស្រីនិចបានបង្ហើបថានាងគ្រូនឹងដឹកដៃលោកសានីទៅកំសាន្តនៅប៉ែកអឺរ៉ុបដល់ទៅ7ប្រទេសនាពេលខាងមុខទៀតផងសំណួរសួរថាតើហេតុអ្វីបានជាស្រីស្រស់សឹមស្រីនិចទុកចិត្តតែលើលោកសុកសានីដំឡឹងសឹមស្រីនិចបានឆ្លើយតបទៅនឹងពីទំនាក់ទំនងរបស់នាងនិងពិធីករសានីថាទីជម្រៅដល់កម្រិតណានោះទេដែលនាងបែរជាថាមិនគួរឆ្លើយទៅវិញឬពេលខាងមុខទៅវិញដែលមានន័យថានាងចង់ឲ្យគេតាមដានសកម្មភាពរបស់នាងនិងលោកសានីច្រើនជាងក៏ប៉ុន្តែទន្ទឹមនឹងនោះក៏មានអ្នកខ្លះសង្ស័យថាពួកគេទាំងពីរអាការត្រូវរើគ្នាលេងមួយក្បាច់ដើម្បីបញ្ឈឺចិត្តអតីតសង្សាររបស់ស្រីនិចក៏ថាបានព្រោះលោកសានីមិនមែនទើបតែធ្លាប់បង្ហាញភាពស្និទ្ធស្នាលជាមួយនឹងតារាសម្ដែងរូបនេះម្នាក់ទេតែលោកក៏ធ្លាប់ស្និទ្ធស្នាលជាមួយតារាសម្ដែងស្រីស្អាតផ្សេងៗទៀតតែបានតែមួយប្រៅក៏ស្ងាត់ទៅវិញសម្រាប់ស្រីនិចវិញនាងមានជម្រើសច្រើនពលគឺបរោះមិនតិចអ្នកទេទាំងក្នុងនិងក្រៅប្រទេសចង់ខ្លាយទៅជាសង្សាររបស់នាងក៏ប៉ុន្តែនាងបែរជាជ្រើសផ្លូវសាងស្នេហ៍ជួញចិត្តប្រសើរជាងជួញឆ្ងាយយ៉ាងណា
គិតមកដល់ចុងខែឧសភានេះទាំងសឹមស្រីនិចនិងលោកសុកសានីនឹងមិនទាន់ចេញសារភាពស្នេហាឡើយហើយពួកគេសរសើរគ្នាទៅវិញទៅមកដូចជាពេលឃើញលោកសានីហាត់ប្រាណបង្ហាញសាច់ដុំធំធំនោះស្រីនិចបានបង្ហាញក្រឹតខ្នាញ់និងថាលោកសង្ហាខ្លាំងខណៈដែលលោកសានីវិញក៏តែងតែថានាងស្រីស្អាតដែរដែលសម្រាប់ដំណើរកំសាន្ត7ប្រទេសនៅអឺរ៉ុបនៅពេលខាងមុខគេជឿថាគឺជាការពិសោធន៍ស្នេហ៍ដំបូងរវាងគូស្នេហ៍តារាមួយគូនេះព្រោះកន្លងមកមានគូស្នេហ៍ជាច្រើនអ្នកមកហើយច្រើនតែបណ្ដាគ្នាទៅគៀកកើយនៅក្រៅប្រទេសរួចក៏ដឹកដៃចូលរោងការតែម្ដងសឹមស្រីនិចគឺជាតារាសម្ដែងដ៏លេចធ្លោរយៈពេលចុងក្រោយនេះបន្ទាប់ពីសរាយសក្កណាដូចលីដានិងនៅសុនីតាជាដើមមានស្វាមីអស់ខ្សែភាពយន្តចុងក្រោយដែលស្រីនិចចាត់ទុកថាជារឿងធំបំផុតក្នុងអាជីពរបស់នាងគឺរឿងអប្សរាមហាអង្គរដឹកនាំដោយលោកហ្វៃសំអាងដែលមុនថតនាងបានចំណាយពេលហាត់របាំដល់ទៅមួយឆ្នាំខណៈរឿងនេះនឹងត្រូវបញ្ចប់នៅចុងឆ្នាំ2024នេះហើយស្រីនិចថាក៏ជាលើកដំបូងក្នុងអាជីពផងដែរដែលក្នុងរឿងតែមួយនាងលេងដល់ទទួល3ផ្សេងគ្នាហើយនេះនាងរំពឹងថាទីផ្សារសិល្បៈរបស់នាងនឹងកាន់តែទូលាយក្រោយភាពយន្តមួយនេះចាក់បញ្ចាំងក្រៅពីស្រីនិចតារាដែលជ្រើសគូស្នេហ៍ជាតារាដូចគ្នាមានដូចជាគួងសុជាតិជាមួយនឹងលោកជាវិបុលខាត់សាគីមជាមួយនឹងលោកផាណូសាមឆូវីជាមួយនឹងលោកសវិនហ្វីលីបកលដាវីជាមួយនឹងសុករាសាគួងចាន់សិរមុំជាមួយនឹងគឹមសេហាម៉ានីកាជាមួយនឹងចនទេពប្រឹកជាមួយនឹងដេវីតប៉ាច់គេមួយជាមួយនឹងសយរតនានិងពេជ្រសភាជាមួយនឹងសក្តាជាដើម